សំណួរមីសមត្ថកូនណាត្រូវសាងសង់ផ្ទះហើយកូនណាមិនធ្វើពិធីបួងសួងសែនព្រេនអីនោះប៉ុន្តែនោះទេប៉ុន្តែម្ដាយកូនណាជំទាស់ប៉ុន្តែកូនណាមិនព្រមធ្វើតាមគាត់តើមានអ្នកដែរឬទេអាហ្នឹងយើងត្រូវមើលថាតើយើងគ្រាន់តែចង់ឈ្នះគាត់ឬក៏យើងចង់ពន្យល់គាត់អូម្យ៉ាងទៀតវត្ថុជននឹងឲ្យអត់មានអ្នកតំងនឹងវាមិនអាចទេយើងត្រូវទទួលស្គាល់ថាវាជាមានអ្នកនឹងដូចថ្មហ្នឹងដោយសារតែមានអ្នកហ្នឹងឯងបានខំប្រឹងនិយាយឲ្យវាខុសគេនោះមិនថាការប្រឹងរបស់យើងសតិកុសលឯងមានពេលខ្លះហើយមានអ្នកហ្នឹងវាជំរុញគឺអញត្រូវតែខ្លាំងឡើងមកបានទៅរួចហើយបើឲ្យអត់ឲ្យវត្ថុជនមានអ្នកហ្នឹងឲ្យមានអ្នកទៅនៅមរិយបុគ្គលហ្មងមិនអីទេមានអ្នកក៏មានអ្នកទៅប៉ុន្តែកុំឲ្យមានអ្នកហ្នឹងដោយគ្រាន់តែចង់ឈ្នះដើម្បីសម្ដែងថាខ្លួនយើងខ្លាំងក៏ប៉ុន្តែបើវាជាកម្លាំងរុញឲ្យយើងមានលំនឹងខ្លួនឯងហើយដើម្បីព្យាយាមដាស់តឿនអ្នកដទៃអត់អីទេហ្នឹងធម្មតាវាដូចជាភក់អញ្ចឹងគេលេះឧទាហរណ៍តែយើងនៅក្នុងសមុទ្រភក់ចានៅក្នុងបឹងភក់ចាយើងវែងក្នុងបឹងហ្នឹងយូរហើយស្រាប់តែយើងបានឮគេប្រាប់ថាណោះត្រើយនៅខាងនោះទេអូកន្លែងទៅឃើញត្រើយមកយើងក៏ខំដើរទៅកាត់ទៅកាន់ត្រើយហ្នឹងប៉ិនវាមិនបាត់ប្រឡាក់ភក់ទេគ្រាន់តែយើងវាមិនវែងមិនវែងទិសដៅជន់មកជាហ៊ានណាក៏ជន់ភក់ទៅដែរហ្នឹងដូចយើងអញ្ចឹងធ្វើកុសលរាល់ថ្ងៃគេឡេះរុញទៅរហូតដែរយានឲ្យដល់មែនតែនថាអូខេកិលេសកិលេសទៅអីកិលេសអីក៏អីទៅឲ្យទៅវាជំរុញឲ្យកើតកុសលឲ្យទៅវាជំរុញឲ្យទៅដល់គោលដៅកុំឲ្យទៅបៀតបៀនខ្លួនឯងកុំឲ្យទៅបៀតបៀនអ្នកដទៃហ្នឹងចឹងវាជៀសពីមានអ្នកឬក៏អីហ្នឹងมันបានឯវត្ថុជនយើងហ្នឹងដូចជាគណតាំងចិត្តថាអញចង់ធ្វើជាកូនល្អក្នុងក្រុមគ្រួសារអាតួអញហ្នឹងតួមានអ្នកបាត់ហើយតួទិដ្ឋិតួមានអ្នកបាត់ហើយប៉ុន្តែវាជំរុញឲ្យយើងធ្វើសកម្មភាពល្អល្អហ្នឹងហើយมันជាអីទេរួចពីហ្នឹងទៅយើងត្រូវសិក្សាលំអិតទៅទៀតទៅគណៈមានអ្នកកើតក៏វាដឹងថាមានអ្នកទៅដើម្បីឲ្យមេត្តាធម៌ករុណាធម៌វាជួយទៅរំបន្ថយវាឲ្យឃើញការអនុគ្រោះម្ដាយហ្នឹងដោយសារអាណិតម្ដាយហ្នឹងឲ្យកាន់តែច្រើនតួដែលគាត់ខឹងការខឹងការច្រឡោតរបស់គាត់ដែលគាត់ខឹងយើងមិនព្រមធ្វើហ្នឹងអានឹងឲ្យទៅជាក្រន្តតែជាផលមួយដែលវាចេញមកដោយសារភាពមិនដឹងរបស់គាត់មិឆាទិដ្ឋិរបស់គាត់អញ្ចឹងយើងយកការអាណិតអាសូរនោះមកដាក់វិញនៅតែព្យាយាមធ្វើអញ្ចឹងហ្នឹងហើយមានអ្នកក៏មានអ្នកទៅមិនអីទេប៉ុន្តែកុំឲ្យមានអ្នករហូតដល់ខាតប្រយោជន៍មានអ្នកក៏មានអ្នកទៅនឹងស្ដាប់ឲ្យស្រួលផងណាប្រាប់ស្ដាប់ស្រួលថាអាត្មាគ្រប់គ្រងកិលេសស្ដាប់ឲ្យស្រួលសូមគោរពសំណួរខ្ញុំបានបាត់បង់កូនអរយៈពេល1ឆ្នាំហើយដែលគាត់ទៅអាយុ3ខែកន្លះខ្ញុំពិបាកចិត្តមិនកាត់ចិត្តតើមានធ្វើអ្វីខ្ញុំកណាបានរំសាយចិត្តខ្លះហ្នឹងហើយស្ដាប់ឲ្យច្រើនទៅស្ដាប់រឿងណារឿងរបស់អ្នកកំសត់ទាំងឡាយហើយគេដោះស្រាយយ៉ាងម៉េចនេះគ្រាន់តែជា introduction របស់អាត្មាជា recommend របស់អាត្មាហ្នឹងថាបើស្ដាប់ធ្វើយើងព្យាយាមស្ដាប់អ្នកណាដែលមានវិបត្តិហើយគេដោះស្រាយម៉េចជារឿងសម័យពុទ្ធកាលក៏ដោយជារឿងបច្ចុប្បន្នកាលក៏ដោយពីព្រោះមានវិបត្តិព្រោះការបាត់បង់ព្រោះការបាត់របស់ជាទីស្រឡាញ់នោះមិនមែនតែយើងទេអញ្ចឹងយើងស្ដាប់មើលជួយការស្ដាប់ខ្មែរបយលហេតុចេះហេតុចេះអាចិត្តមួយហ្នឹងថាមកពីអាត្មាវាមិនជួបបានវាអញ្ចឹងហ្នឹងអញ្ចឹងទៅស្ដាប់ពីនរណាដែលគេជួបរឿងហ្នឹងហើយគេអាចរំសាយទុកបានដោយវិធីណាអាហ្នឹងអាចដូចជានាងបដាចារាដែលបាត់បង់ប្តីបាត់បង់កូនបាត់បង់អីចឹងទៅដល់ក្រោយមកជួបព្រះសម្មាសម្ពុទ្ធបិល
ផ្លូវចិត្តរបស់គាត់ឡើងវិញខ្លាំងទៅស្ត្រីទាំងឡាយឲ្យតែមានទុក្ខប្រត់ប្តីប្រត់កូនអីហ្នឹងទៅរកនាងទៅសួរថាហេតុអីអាចធ្វើឲ្យចិត្តហ្នឹងរឹងមាំវិញបានបើវាបាត់ទាំងអស់ចឹងហើយរហូតដល់លើថាឈួតអីផងចឹងអ្នកដែលមានបទពិសោធន៍ផ្ទាល់នឹងមានកន្លឹះអាចធ្វើឲ្យយើងរឹងមាំបានសំណួរជាបន្តទៅទៀតឈ្មោះ KDKC កណាឧស្សាហ៍សបិនឃើញមនុស្សធ្លាប់ស្គាល់តើបណ្ដាមកពីអ្វីមានវិធីណាកាត់បន្ថយសបិនបានទេធ្លាប់ស្គាល់ហើយចេះសបិនឃើញមកពីចិត្តវាចេះគិតធ្លាប់គិតធ្លាប់ស្និទ្ធស្អប់ស្រាលវាយសពឃើញវាធម្មតាអញ្ចឹងមានវិធីណាទី1 let it go សិនយសពក៏យសពទៅកុំខ្វល់មួយវាពេកនឹងបើចង់យសពឲ្យវាសពទៅហើយទី2មុននឹងសម្រាកសម្រានអីហ្នឹងយើងដោះចិត្តកង្វល់គំនុំគុំគួនក្នុងចិត្តហ្នឹងសពផ្សាយមេត្តាធម៌ក្នុងចិត្តបើកចិត្តឲ្យទូលាយធ្លាប់ខឹងធ្លាប់ស្អប់ហ្នឹងសម្លឹងមើលកន្លែងល្អរបស់គេធ្លាប់ស្អប់ណាស់ណាធ្លាប់ខឹងណាស់ណាអីហ្នឹងដោះចិត្តរកកន្លែងល្អរកកន្លែងអាណិតរកកន្លែងស្រឡាញ់ផ្សាយចិត្តហ្នឹងឲ្យវាល្អទៅគិតទៅដល់អ្នកដតីដល់សត្វទាំងអស់ពិចារណាទោះបីជាមិនធ្លាប់ស្អប់អីក៏ដោយក៏ពិចារណាមើលឃើញអ្នកសត្វទាំងអស់សត្វតែចង់សុខចង់រស់ដោយសេរីទាំងសត្វមនុស្សទាំងសត្វទេរិឆានអីហ្នឹងអាចិត្តដែលផ្សាយទៅឲ្យគេបានសុខអញ្ចឹងដែរមិនដាល់ឲ្យយល់សប់ល្អឬក៏អត់យល់សប់ហ្នឹងតែម្ដងសារ៉ាត់អឺខ្ញុំកណែគិតថាធៀបយកឲ្យគេបាចទៅក្នុងសមុទ្រតើល្អឬក៏យ៉ាងណាខ្ញុំចាស់ហ្នឹងអាធៀបរបស់យើងផ្ទាល់ហ្នឹងឯងអានឹងល្អមិនតាន់ល្អណាស់ទេប៉ុន្តែបើល្អណាស់កុំខ្វល់ហ្មងពីគេយកតណាយកទៅចោលក៏ចោលទៅមិនបាច់សមុទ្រមិនបាច់អីទេចោលព្រៃក៏ចោលទៅចោលឯណាក៏ចោលទៅអានឹងស្លាផុតហ្នឹងលែងខ្វល់មួយវាងាប់ហើយដូចគាត់អស់នេះនឹងត្រូវមែនទេណាលែងខ្វល់ងាប់ងាប់ទៅណាមយកចោលពីផ្ទះស្អុយមិនដឹងឯងអានឹងត្រូវមែនទេណាគ្មានខុសអីបើថារៀបអញ្ចេះរៀបអញ្ចោះត្រូវធ្វើអញ្ចេះត្រូវធ្វើអញ្ចោះនឹងវានៅតែជាប់ហ្នឹងហ្នឹងឯងចឹងមិនស្មានជានិយាយបដើបដើចឹងថាអាអស់ជីវិតទៅនឹងកុំគិតរឿងអស់ចាមកធ្វើបន់អើក៏ក្រឹកក្រែងគ្មានប្រយោជន៍អាឡែងដឹងតែអ្វីដែលគួរយកចិត្តទុកដាក់ជាមួយអាឡូវនេះគឺស្អីដែលអាកំពុងនិយាយនេះឯងស្ដាប់ទៅឲ្យវាស្គាល់ថាតើអានឹងកំពុងនិយាយអីតើអាងាប់ហើយបានធ្វើនឹងគ្មានប្រយោជន៍ទេអត់មានប្រយោជន៍ទេអាមិនដឹងទេតែបើថាអានៅហើយខំស្ដាប់ខំគិតពិចារណាឲ្យយល់បេះដូងដែលអាចង់និយាយប្រាប់នោះហើយមកប្រាប់អាមកថាយល់ហើយយល់ចេះយល់ទៅអូនឹងសប្បាយចិត្តហើយងប់ហើយមិនបាច់មកចិត្តទេបាច់បាច់មកលេងដឹងមិនសមត្ថនេះកណាត្រូវសាងសង់ផ្ទះកណាមិនអឺហួយហើយអឺធុនឋានសោធាវយមណាថ្វាយកុំឲ្យសពព្រមយមណាពិខុសានសោធាវសំសួរថាពាក្យថាអមនុស្សសវៈឬក៏អរម្បរាតើការប្រកាន់ជឿដូចជាគ្នាឬខុសគ្នាអត់យល់សំណួរសួរពីអមនុស្សឬក៏អរម្បរាឯណានោះដល់និយាយពីប្រកាន់ជឿអត់យល់ទេអត់យល់សំណួរសួរថាម៉េច
ឲ្យប្រែពាក្យឬក៏រឿងជំនឿវាអត់ដូចអត់ connect គ្នាបើទៅសួរមកទៀតដែរកំឡោះចាស់ចិត្តស្មោះអូយកុំទៅជឿហ្នឹងក៏ណាឈ្មោះហ្នឹងថ្វាយគុំរួចទៅរៀនកណាចង់រៀនអភិធម្មបន្តទៀតហ្នឹងហើយហើយចង់សួរថាតើទានអ្វីមិនផលល្អដល់ខ្លួនទានដែលមិនមានផលល្អដល់ខ្លួនគឺដូចជាឲ្យសុរាជាទានឲ្យថ្នាំពុលជាទានហើយនឹងឲ្យគោញីទៅគោឈ្មោលអីចឹងទៅដើម្បីបង្កើតកាមគុណអីហ្នឹងគ្មានប្រយោជន៍អីទេអាហ្នឹងហើយរឿងមេរៀនអភិធម្មហ្នឹងអាត្មានឹងព្យាយាមធ្វើទៀតខ្ញុំណាមិនឮសំឡេងទេអ่ะអានេះផ្សេងឮអត់បោះអាត្មាឃើញគេសរសេរមកថាអត់ឮសំឡេងមកលើតែស្ដាប់ទៅលិនដាយើងយើងអញ្ចឹងលិនដាយើងលោកគ្រូម្ចាស់ពាក្យថាអ្នករក្សាឧបោសថសីលគួរចម្រើនកម្មដ្ឋាន40ទៅកម្មដ្ឋាននោះមានអ្វីខ្លះហើយនឹងគួរចម្រើនយ៉ាងម៉េចដែរនឹងហើយបើនិយាយទាំង40ហ្មងហ្នឹងវាមិនដឹងអស់ទេ40ហ្នឹងមានអសប10មានកសិន10មានអនុស្សតិ10ឬ30ហ่ะហើយបូកជាមួយនឹងពួកព្រហ្មវិហារ4អីទៀតមានពួកអបមញ្ញាប៉ុន្តែនិយាយនឹងវាអត់ក្តោបន័យទេគ្រាន់តែគួរចម្រើនកម្មដ្ឋានណាមួយចេះទៅអានឹងល្អប៉ុន្តែឲ្យចម្រើនទាំង40ហ្នឹងវាងាប់ហើយមិនកើត40ហ្នឹងឧទាហរណ៍ដូចអាសប10អីត្រូវទៅពិចារណាសាកសពនោះសាកសពពីដើមគេយកទៅបោះចោលក្នុងព្រៃវាហើមប៉ោងអីចឹងទៅទៅអង្គុយនឹងសាកសពស្អុយហ្នឹងពិចារណាមើលទៅហើយយើងឥឡូវសពគេដុតអស់គេកប់អស់បានកន្លែងណាទៅពិចារណាយ៉ាងទៀតវាសម្រាប់ពួកបុយោគីវិចរដែលលះបង់ផ្ទះសម្បែងទៅបដិបត្តិទេអានោះអញ្ចឹងនិយាយថារសាសិលនឹងទៅចម្រើនកម្មដ្ឋាន40នឹងវាក្តោបនៃមិនអស់ទេវិសាខាសាសាបោសុតរាល់ថ្ងៃបោសុតដែរតែមានទៅមើលខ្មោចមើលព្រាយស្អីអត់ហ្នឹងហើយអានឹងថានឹងចេតថាទៅទេថាវាមិនត្រូវទោះបីមានក្បួនមានកពីថាអញ្ចឹងក៏អាត្មាជំទាស់ដែរបើថាគូមានកម្មដ្ឋានណាមួយអានឹងឯកភាពតាមអធ្យាស្រ័យរបស់យើងលោកជាគ្រូបានបញ្ញុលនូវធម៌សម្រាប់ដំណើរជីវិតប្រព្រឹត្តទៅតាមបច្ច័យតតែងដោយច្បាប់ធម្មជាតិងាយយល់ងាយយកទៅប្រតិបត្តិសម្រាប់ជីវិតរស់នៅបច្ចុប្បន្ននេះខ្ញុំសូមថ្លែងអំណរគុណភិក្ខុញាតិតមកោឋានសុធាវណាសាធុទេមេសមត្ថតដែលកណាគោលណាត្រូវសាងសង់ទេសំណួរនោះមកតដែលនាងអេងខ្ញុំកណាសាងសង់ផ្ទះតាំងនៅពីផ្ទះ
tăng nữ sọc mai rồi hốt đọc tiền nó sọc cái mình đã sai mình đã làm tiền mà đòn phong đôi khi mình khơi miền áp để xây ấy phong nên chúng ta phố nhôm niềng ên vào nên khi còn thiệt còn chỉ thiệt miền sa mạc thể tăng bị đào mò phong hay là mò bạc thua bọn như vậy bạc hạt phong chẳng tới có việc trừ này chẳng tới có ở đây miền chúng tôi thì mỗi hạt phong năng phong anh về rương đại nhiệt nhôm sẽ đập vô lắm để xa vì miền thiệt bị nồng màu bờ dương để thập cực miền hạt phò nồng chẳng bàn xôm lực thực chất đòn nẹt để đập thua vô tiếng lại những tha mình men rương tham thế cứ thiệt là o rồi có thiệt này sao mà tự thể nóng vì miền nó không chất bờ nẹt cục khnien nóng ạ còn là mũi cọp tới mũi mình nấu xào lơ tới được nhôm niềng ấy nhưng mà mình cọp chưa được cọp miền nó pom là bạc chẳng tăng bị khmer mà cái chết cực chả na chẳng mà rồi đó chuột thua đó có đại khơi cọp prati cam nâng chúng tòa nâng tham này dây đường sàn bền này nâng phong cá bớt với miền tầm mũi đây đó tham này dây đường trâu tới nãy nãy có thắng là tham này dây tam là nè dây tam là nó biết ăn miền dây tam bị na thế xong bây bộ phút nó còn dây ta được ta mua đây bộ phút rọt liền ong nó miền bộ phút buồn dây bị sạch chạ thua xây bộ phút cao dây bị sạch chạ thua xây nè tại giờ mình ai đi dây tha bộ phút cao dây tam bộ phút môn bàn để rồi sạch chạ thua bị miền ta mua nó bị miền này dây tam nè thế năng ta riêng hay bị khơi non rừng bất viên trong này cùng một tăng luôn vô côn dụng bạn này dây tam là nô dây chẳng đôi chìa ở trời rừng bất viên miền ta mua là bị miền trang này sạch chạ thôi miền tục ở sạch chạ sầm một thì sạch chạ ấy nó bộ bột muốn con dây đường năng cái đó con dây đường năng đường phật miền tam mùi này về ăn miền đường tràng này chẳng bàn nhận nhôm bột bò để sạch năng ở khơi thà còn nó không luôn bò nhận nhôm sạch tam miền thiệt là o mau bên chuyên ca vẹp bò năng ca sạch cục tư dương đau chưa tình nẹn non mà dương chưa phải đẹp đa chân tới với bộ tụ băng á băng à sầm mặt tập hiệp kích bao dương nữa băng chích món ở dương tu tam kê nhận chân bàn nhận nhôm còn bàn vô màu vinh còn sầm bài chật còn được mà nó cũng chạm chỉ đồn mà nẹn nó cũng chạm mà dương còn sầm bài chật còn dây sao dây sao hồ đòn nẹt là tha cái sẽ đập cặp plain cái sợi hề hà mà rồi sẽ đập thố lấy sợi hề hà ấy chẳng đại bên xong nó người dân cứ đường xong mình xong thì đã tại mình phồn vô tha ta có sợ bài chân nó bị làm mạch đôi dây bị xa khá sợ bài là hốt đòi chơi riêng không khác thì tha có chút phong và nó kìm vô này kìm vô là phép sợ bài chân bỏ quản mạch này đôi cọt co sang vọt bọc bì riêng hơi từ đó hơi tới cọt bàn đô bầm non bỏ quản xây được cọt bòn và thân áng đôi bầm non cọt đau chứ riêng mà chứ riêng bởi kia tha bom non ai na được khi ông bán cực hơi ở lâu bán xâm rạch đội chật hơi cái này hay còn sốt chứ kia tha chứ riêng vì khó khăn đang cho lấy thực luôn ai được lo chuyện visa kha từ tiết visa kha lọp sợ tệ thế nên chỉ ở đây bộ cô ở trên lệ cổng băng ấy thế mà nốt ta khơi đo sự phê viện thông mà đa đo là sẽ chạy thua thông mà đa hơi lỗ mình pretend chạy pretend cho ấy ở đây thử sai sai thử ấy chẳng thôi về về thăm ở đây chẳng về ở kia nên à ấy thoải nó có sự bài chất cho môi quạt chẳng đây cứ thấy vì muốn cứ thật mềm thế sẽ đạp thô vô ui cha quạt chuột à là bọt bọt quạt nâng đăng vì mò to vì kêu vì mê bà bọt quạt mau nâng vườn dây bị bạ sâm nâng mình đăng thập âm man sắp thằng ngày mà cứ thầm mình nghe nghe thầm bành tôi rồi không mình chả chả tôi mà tao nào đó cứ niềm vô chẳng thì dạp từ từ một lượng đấy cứ cha cha vô chợ vô chợ ăn chân nó sập bãi chợ đủ mà sập bãi chợ cho nó quạt này quạt mình ai tôi sọc sai này này anh nhai nhai ban té vì ở cha thằng thầy chơi nó toàn pel nó chơi nó toàn pel hay à chùm nưa crack không bực với chỗ nông khu các bạn quạt nọt cầm nứt quạt nông vừa tôi na có cái part time ao tôi na cái ao chưa chứ tôi na cái ao chưa chứ tôi na cái ao đốt thùng chứ thôi chứ thôi chứ đại cam pin chứ chứ bình dây bị tổng nguồn để quạt tổ tua vì sừng côm nữa nghe tổ tua vì tam vọt ở ram ở quạt chưa chứ ao chưa cho chưa chứ chưa chứ chưa cho à đầm nước kho tầng ao nữa xong tao quạt rơm rồi thế xong tao quạt rơm rồi thế hay sập tao thua nữa
អាចទុបបាញ់បំបែកអាចជំនឿប្រទេសប្រដាសរបស់គាត់នឹងចេញបានយើងគិតមើលអស្ចារ្យទេអស្ចារ្យខ្លាំងណាស់មិនធម្មតាទេគ្មានរូបភាពទេក៏ប៉ុន្តែបេះដូងធោះអាសច្ចភាពវារងនៅតែរងចាំអ្នកចង់យល់អញ្ចឹងវាអត់មានទៅណាទេនឹងអានឹងជាភ័ស្តុតាងមួយទៀតណាញោមនាងឯងមិញក៏ថាតាំងនៅស្រុកខ្មែរអញ្ចឹងតាំងនៅស្រុកខ្មែរក៏មិនតន់ស្ដាប់ថ្មទេប៉ុន្តែអាធិធរបស់គាត់គាត់យល់ត្រូវអញ្ចឹងទៅនៅស្រុកបរទេសក៏គាត់មិនដែលធ្វើអីបន្តិចតែសែនប្រេនឡើងផ្ទះអីអញ្ញាញ៉ៃហ្នឹងគាត់មិនធ្វើគាត់មិនឃើញអីផងនៅតែរស់នៅគេឯងដើរលេងបរទេសនេះនោះអត់ទាំងអីផងមានសេរីភាពឃើញទេជីវិតយើងគួរតែមានសេរីភាពប៉ុន្តែយើងចេះតែយកស្អីមកធ្វើបន្ទុកអាជំនឿព្រះបិតាហ្នឹងមិនមិនបន្ទោសទេដូចខ្មែរថាអញ្ចឹងតាំងពីកើតមកហ្នឹងគឺខ្សឹបឲ្យយើងយល់ខុសបានហើយកើតថ្ងៃនេះដាក់ឈ្មោះអីឃើញទេកើតថ្ងៃនេះដើរថ្ងៃណាមនុស្សកើតឆ្នាំនេះត្រូវធ្វើការឡើងព្រោះស៊ីអីត្រូវធ្វើថ្ងៃណាសិតតែវង្វេងអស់សិតតែនាំគ្នាឲ្យវង្វេងទាំងអស់ហើយបើមួយថ្ងៃមួយថ្ងៃគេនាំឲ្យទៅវង្វេងអញ្ចឹងប្រជាជនយើងមិនវង្វេងហ្មងហើយយូរយូរនិយាយពិតត្រង់មួយហ្នឹងគេមិនថាឈួតហ្មងវាយើងទៅតែឯងអញ្ចឹងហើយវាសមមុខតែគេថាយើងឈួតអញ្ចឹងហើយបើគេនាំឲ្យវង្វេងគ្រប់តែគ្នាអញ្ចឹងកឹមសុផាន់នៅថ្វាយអង្គមឲ្យសពគ្រប់តែខ្ញុំកណាចង់ប្រគេនសំណួរមួយថាម្ដាយខ្ញុំគាត់ភ្លេចភ្លាំងអស់គាត់បានចាប់កូនមន់មួយដែលខ្ញុំបានចិញ្ចឹមច្របាច់កស្លាប់សំណួរថាតើគាត់មានបាបអត់ពីក្នុងការវង្វេងនិងក្នុងនាមជាកូនគួរប្រតិបត្តិគាត់យ៉ាងដូចម្តេចដើម្បីបំពេញកតញ្ញូគាត់អឺមិនដឹងថាតើនៅពេលដែលគាត់អឺចម្បាច់ហ្នឹងវាមានចេតនាសម្លាប់ឬអត់បើនៅក្នុងវិន័យមានពេលខ្លះអត់កាត់ទេឧទាហរណ៍ដូចវិខខវង្វេងស្មារតីហើយទៅធ្វើអីមួយជាធម្មតាធ្វើរឿងហ្នឹងត្រូវទោសប៉ុន្តែធ្វើនឹងហ្នឹងដោយវង្វេងស្មារតីអត់ control ខ្លួនឯងបានអត់ដឹងថាខ្លួនឯងធ្វើអីអត់កាត់ដែរវង្វេងស្មារតីឬក៏វិខខឆ្កួតអីហ្នឹងมันកាត់ទេហ្នឹងធ្វើទល់តែដឹងកម្រិតចិត្តគាត់ថាតើគាត់វង្វេងរហូតដល់ភ្លេចថាធ្វើអីឬក៏គាត់ខន់ខឹងឃើញមកហ្នឹងតាំងចិត្តថាសម្លាប់តែម្ដងអាហ្នឹងវាទល់តែខ្លួនគាត់ហ្នឹងมันដឹងយើងវិនិច្ឆ័យចំនួនគាត់មិនបានទេបើសិនជាគាត់អត់ចាំទេស្មានតែឃើញថាដូចជាដុំស្អីមួយស្មានតែស្អីមួយកតួបអីចឹងទៅមកហែកលេងអីចឹងទៅងងប់ទៅវាអត់មានចេតនាអីផងកាត់ចិត្តទោសគាត់បានដែរតែអាតួវង្វេងហ្នឹងវាជាមោហៈឯងតែមិនមែនមោហៈនៅក្នុងការសម្លាប់ទេហើយគួរបដិបត្តិយ៉ាងណាយ៉ាងណានោះអាត្មាមិនដឹងទេធ្វើម៉េចឲ្យទៅសមទៅសំទឹកចិត្តរបស់យើងទៅពីព្រោះដល់ពេលនេះគាត់ control ខ្លួនឯងឡើងបានហើយចង់ធ្វើម៉េចឲ្យគាត់ដឹងវិញហ្នឹងក៏ពិបាកដែរដូចមុនមកនេះអាចេញពីធម្មទេសនាភ្លាមហ្នឹងអាទៅផ្ទះប្អូនស្រីម្នាក់ដែលម្ដាយគាត់និយាយឡើងរួចនៅលើគ្រែហ្នឹងចឹងអឺអាក៏ទៅតាមសំណូមពរចឹងទៅប៉ុន្តែអឺចេះតែនឹកឃើញថាវារៀងលេតដល់ចាស់ចឹងទៅយើងស្ដាប់ឡើងបានពីស្ដាប់បានតែពិចារណាហ្នឹងកម្រិតនៃការពិចារណាហ្នឹងវាអន់ដូចអញ្ចឹងទៅមិនដឹងថាមានប្រយោជន៍អីប្រមាណទេអាត្មាទៅហ្នឹងគ្រាន់ទៅឲ្យកូនអស់ចិត្តទៅទេប៉ុន្តែធាតុពិតនោះអាត្មាវាចេះតែគិតថាអឺនយមន័យឬក៏ពាក្យដែលយើងនិយាយតគ្នាចាស់ចាំពិចារណាជីវជីវិតនេះធ្វើឲ្យខ្មែរយើងនឹងវែងអស់ពាក្យមួយនេះ spread ក្នុងសង្គមយើងធ្វើឲ្យខ្មែរយើងវែងអស់ហើយទីបំផុតដល់អញ្ចឹងហើយយល់ធម៌មិនកើតអាពេលយើងនៅខ្លួនជាស្មារឹងស្ដាប់មិននឹងចង់យល់ហ្នឹងហើយទម្រាំថាផ្ទឹកហើយវិញវ៉ាន់នឹងស្ដាប់មិនយល់ទេវាគួរតែនាំគ្នាលុបបំបាត់អាចជំនឿនឹងមួយអាចជំនឿថាចាស់បានរស់ធោះទេបើចាស់រស់ធោះឃើញគំថាទេចាស់ទៅរស់ធោះទៅរស់តែធោះសោតខំទៅសោតហើយបន្តទៀតណាចាស់ហើយរៀនលែងចាំណោះទៅរៀនអាធោះចាំទៀតណាឃើញលេះរហូតអាគេលេះហ្នឹងបានលេះរហូតធ្វើឲ្យយើងឆ្ងាយចាក់ធោះទាំងចាស់ទាំងក្មេងពាក្យទៅថាចាស់ចាំទៅរស់ធោះបើរស់ឃើញធោះវាអត់អីទេវាអត់ no never too late វាអត់យឺតពេលបើទៅរស់ទៅឃើញឧទាហរណ៍ទៅចាស់ចាស់ទៅវត្តទៅអីទៅរស់ធោះរស់ចំធោះអត់ខោអីទេអានឹងក៏វាល្អម្យ៉ាងដែរព្រោះវាមិនបានស្លាប់ហើយទៅរស់ធោះឲ្យចំ
រស់វាមិនចំទៅទៀតក៏ដល់ប្រអួតគ្នារឿងសោធរនឹងសោធរនេះសោធរនោះប្រាថ្នាអញ្ចេះប្រាថ្នាចង់មិច្ឆាទិដ្ឋិពេញតាវាលមិនមែនទេណាអាត្មាឃើញថាបើគុំទៅវត្តល្អជាងទៅទៀតណារាល់ថ្ងៃហ្នឹងគឺថាអាត្មាឆ្កួតឲ្យថាទៅបើអត់ឃើញគាត់ឃើញទៅរោធរមែនគាត់ទៅដល់រោធរសោតហើយទៅមើលទៅទៅដកបីដកណាមួយសម័យពុទ្ធសួរណាណាទៅរោធរហ្នឹងទៅរោសោធរមិនមែនទេគេទៅរៀនឲ្យយល់តាគេទៅរៀនឲ្យយល់ហើយគេយកមកប្រតិបត្តិទៅរោធរនេះរោអញ្ចឹងមិនមែនពីណាទៅរោសោធរសោតិតិបិសោភគវៈអរហង្គមិននឹងយល់ស្អីផងហ្នឹងលោអញ្ចឹងទៅចេតនាំគ្នាសូរកាបឃ្លោងឲ្យអាញាញៃពេញទៅនឹងអីហើយមែនទែនទៅអ្នកសម័យក្រោយនេះតែងសោះចេតសោតទេនឹងថាធរដែរអាត្មាធប់តែងឲ្យញាតញោមសោតដែរតាយូរយូរទៅធរបុរាណទៀតហ្នឹងដោយពុទ្ធគោតមប្រវត្តិអីអាអ្នកតែងណាហ្នឹងហើយអឺស្អីទៀតអ្នកមោតសៈពាក្យប្ររូបកិច្ចការក្នុងសុបសពគ្រប់ក្នុងពុទ្ធសាសនាតែងណាហ្នឹងហើយឧបមាគុណបរតនៈត្រៃ22ក៏ស្មើអ្នកតែងនេះតែងសូត្រព្រាតនៅហ្នឹងឯងចឹងមិនដល់ពេលយើងញាតញោមចូលចិត្តសូត្រចឹងអាត្មាថយមកគិតឲ្យឈប់តែងឈប់អីណាចឹងក្រៃញាតញោមលែងរៀនធម៌លែងរៀនអភិធម្មលែងរៀនធម៌ពិតអស់ទៅទៅរៀនតែអធរសូត្រហ្នឹងធម៌សូត្រហ្នឹងបានធម៌ព្រះមែនទែនវាអត់ទៅទៀតរៀនធម៌គេតែងហ្នឹងសូមជូនមគ្គផលសត្វខ្លួនគេតែងមែនទេពលជាមួយណាហ្នឹងលែងរៀនធម៌មែនទែនទៅរៀនតែធម៌គេថាហ្នឹងធម៌មនុស្សមានកិលេសតែងហ្នឹងស្មានថាចឹងបើថាចាស់ទៅរស់ធន់រស់ឲ្យវាចំទៅដល់រៀនពីចិត្តរៀនពីចេតសិករៀនពីរូបរៀនពីការគ្រប់គ្រងចិត្តអាហ្នឹងអត់អីចាស់ក៏ដោះទៅរស់អាត្មាសរសើរថាអើចាស់ទៅរស់ក៏បានយើងរវល់រស់ស៊ីអីមិនបានរស់ប៉ុន្តែចាស់ទៅរស់នឹងរស់វាមិនត្រូវទៅទៀតសម្មាសម្មានឹងគូតសិល5នោះសូត្រតាំងពីក្មេងដល់ចាស់នៅតសិល5មានលឹងប៉ុណ្ណាបាណាតិបាតាដែលដែលអញ្ចឹងបានអាត្មាទៅអាមេរិកជួបជនជាតិអាមេរិកកាំងមួយគាត់បានប្រពន្ធខ្មែរហើយគាត់ជួយធ្វើការងារក្នុងវត្តហ្នឹងគាត់ឆ្លាញ់វត្តខ្មែរហ្នឹងគាត់ថាអស្ចារ្យហ្មងគាត់ចូលជាង10ឆ្នាំហើយវត្តខ្មែរលើយាយយាយសូត្រធម៌ដែលដែលពាក្យអើមដែលឃើញដោះអាហ្នឹងដែលដែលដល់ថ្ងៃសិលបាណាតិបាតាវេរមណីហើយអត់មានធ្វើអីអាសន្តានធម៌អីក៏អត់ដដែលហ្នឹងគាត់ស្ដាប់ក៏អត់ចេះខ្មែរគាត់ស្ដាប់ឡើងចាំបាត់ហើយ10ឆ្នាំជាងហើយដែលដែលអត់មានឃើញអីប៉ិនគាត់អស្ចារ្យចេះគាត់អស្ចារ្យដែរចេះតែនៅដដែលនៅតែមកទៀតណាដដែលនៅមកទៀតណាទៅមកទៅអីរីឯគាត់ជាជនជាតិអាមេរិកាំងដល់ពេលសៅរ៍អាទិត្យគាត់ទៅវត្តបរទេសអាមេរិកាំងប៊ូហ៎គេទៅរៀននៅថៃអញ្ចឹងរាល់សៅរ៍អាទិត្យហ្នឹងគេធ្វើ Dharma Talk គេពយល់ពី Buddhism ហ្នឹងយល់ពីធម៌ប្រតិបត្តិហ្នឹងគាត់បានចំណេះពីនោះមកទេគាត់ថាមកវត្តខ្មែរអត់មានបានចំណេះអីទេអត់ទេហើយសួរទៅយាយយាយទៅវត្តថាគាត់បរទេសទៅវាអត់ដែរសួរអ្នកមកវត្តជាខ្មែរហ្នឹងក៏អត់ចេះអីក្រៅពីសម្មាសម្មាហ្នឹងឃើញគប់ច្រឡំថាចាស់ទៅរស់ធន់រស់ឃើញទៅរមឃើញទេរស់វាមិនរមឃើញទេហ្នឹងហើយរត់ឃើញទេនៅមើលចៅគាត់បើជាងរបៀបហ្នឹងហើយបើអាត្មាសឹកទៅវិញអីវត្តនៅតែត្រឹមប៉ុណ្ណឹងបាត់វត្តមានអាត្មាមួយហើយបាទសក់នេះអត់ចូលវត្តយកវត្តមកដាក់ក្នុងចិត្តហ្មងនិយាយមែនពួនក៏មិនអោយទៅកូនក៏មិនអោយទៅទេបើវត្តទៅទៅសោធោអត់ប្រយល់អីហ៎អត់អោយទៅទេថាមានការប្រយល់យើងអោយរីកចម្រើនទៅមិនបានយើងមើលយេស៊ូមកយើងជាខឹងខ្លាចយេស៊ូគេមកយោសួរតើគេធ្វើអីគេទៅគេធ្វើអីទៅដល់គេធ្វើសាលាធ្វើសាលាហើយគេបរៀនអង់គ្លេសទៅអីទៅក្រៅពីហ្នឹងគឺអោយអានកាពីគ្រប់តែគ្នាអញ្ចឹងទៅគេរៀនណាដូចគេរៀនហើយគេបញ្ចូលបានហើយហើយយើងមិនប្រឹងបញ្ចូលគិតតបូមចូលវត្តមិនតន់ចេះអីរីលុយបានហើយធ្វើមិនទៅអញ្ចឹងអានេះគឺយើងអត់ដាំផងយើងចង់តែច្រូតច្រូតយូរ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 អាដោះវាមិនតន់អស់អាលីង